ថ្ងៃនេះខ្ញុំសូមលើកនៅចំណងជើងតាក់ទងជាមួយនឹងបញ្ហាផ្លូវចិត្តមិនមែនជាអ្នកកំណត់ភាពអន់ខ្សោយឬកំណត់អត្តសញ្ញាណរបស់អ្នកនោះឡើយបញ្ហាផ្លូវចិត្តរបស់អ្នកគឺមិនមែនជាអ្វីដែលកំណត់ថាអ្នកគឺជាមនុស្សអន់មនុស្សខ្សោយឬកំណត់ថាអ្នកជាមនុស្សបែបណានោះទេអ្នកមិនមែនជាមនុស្សអាក្រក់ដោយសារតែអ្នកបាននិយាយឬក៏បានធ្វើកំឡុងពេលដែលមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរនោះឡើយមានពេលខ្លាំងបញ្ហាផ្លូវចិត្តធ្វើឲ្យអ្នកបង្ហាញចេញខុសពីអត្តចរិតរបស់អ្នកខុសអំពីតម្លៃពិតរបស់អ្នកហើយអាភាពឆេវឆាវហ្នឹងវាបានគ្រប់គ្រងទៅលើការយល់ដឹងរបស់អ្នកឬដោយសារតែការឈឺចាប់ពីមុនដោយសារតែរបួសផ្លូវចិត្តនៅក្នុងពីអតីតកាលនោះបានបង្ខំឲ្យអ្នកធ្វើនៅសកម្មភាពអ្វីមួយដែលអ្នកមិនចង់ធ្វើពីមុនមកអ្នកប្រហែលជាធ្លាប់បានដឹងបានឮហើយថាបញ្ហាផ្លូវចិត្តមួយចំនួននោះគឺមិនទាន់បានពិនិត្យឬរកដំណោះស្រាយឲ្យបានត្រឹមត្រូវនោះទេដោយសារតែបញ្ហាជាច្រើននៅក្នុងនោះមានមួយដែលយើងអាចដឹងបានគឺតកតងជាមួយនឹងការរើសអើងតែភាសាបច្ចេកទេសគេហៅ stigma ហើយ stigma នឹងផងដែរបើយើងអត់បានសង្កេតឬក៏ធ្វើការសង្កេតឲ្យបានល្អិតល្អន់ឬក៏ចាប់អារម្មណ៍នោះទេប្រហែលជាយើងមើលមិនដឹងឬក៏យើងបានមើលរំលងហើយក៏ថាបានឧទាហរណ៍សាមញ្ញនៅក្នុងសង្គមរបស់យើងគឺតកតងជាមួយនឹងនៅពេលដែលមានសមាជិកគ្រួសារម្នាក់នោះគាត់ទៅពិគ្រោះឬក៏ព្យាបាលជាមួយនឹងផ្នែកផ្លូវចិត្តឬក៏អ្នកធ្វើការទៅនឹងផ្នែកផ្លូវចិត្តអ្នកនៅជុំវិញនៅក្នុងសហគមន៍នោះអាចមាននរណាម្នាក់នោះគាត់អាចយល់ឃើញថាឬក៏គាត់អាចនិយាយចេញមកក្រៅថាអ្នកផ្ទះហ្នឹងប្រហែលជាមានបញ្ហាផ្លូវចិត្តទាំងអស់គ្នាហើយនេះហើយគេចាប់ទុកជាការរើសអើងចុះសម្រាប់អ្នកទស្សនាវិញធ្លាប់ចាប់អារម្មណ៍ទេថាខ្លួនឯងធ្លាប់មានអារម្មណ៍តានតឹងខ្លាំងមិនអាចគ្រប់គ្រងខ្លួនឯងបានសោះឬក៏មិនមានអារម្មណ៍សុខស្រួលនៅក្នុងចិត្តហើយក៏ធ្លាប់បានធ្វើឬក៏បាននិយាយអ្វីមួយដែលធ្វើឲ្យអ្នកនិងអ្នកនៅជុំវិញខ្លួនរបស់អ្នកនឹងមានអារម្មណ៍អត់ល្អហើយក៏មានអារម្មណ៍ខ្មាស់គេរហូតមកដល់សប្តាហ៍ថ្ងៃនេះប៉ុន្តែសូមចងចាំរឿងពិតមួយតាក់ទងជាមួយនឹងសុខភាពផ្លូវចិត្តអ្វីដែលបានកើតឡើងទាំងអស់ហ្នឹងវាជាបញ្ហាផ្លូវចិត្តវាមិនមែនជាអត្តចរិតឬក៏អ្វីដែលអ្នកចង់ធ្វើនៅឡើយពួកទាំងអស់ហ្នឹងវាប្រហែលជាកើតមកពីការឈឺចាប់ពីមុនដោយសារតែរបួសផ្លូវចិត្តពីអតីតកាលឬក៏អ្វីមួយដែលបង្ខំឲ្យអ្នកធ្វើសកម្មភាពអ្វីមួយដែលអ្នកមិនចង់បានធ្វើការយល់ដឹងពីខ្លួនឯងការដែលទទួលឬក៏មកទទួលការព្យាបាលឲ្យទាន់ពេលវេលាគឺអាចផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងហើយការលូតលាស់ផ្នែកផ្លូវចិត្តនោះក៏អាចជាការផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងផងដែរសូមកុំបណ្ដោយឲ្យអ្នកដទៃធ្វើការវិលំលៃអ្នកតាមរយៈអ្វីដែលអ្នកបានធ្វើកំឡុងពេលដែលមានវិបត្តិផ្លូវចិត្តសូមកុំបណ្ដោយឲ្យបញ្ហាផ្លូវចិត្តរបស់អ្នកកំណត់ថាអ្នកគឺជាមនុស្សបែបណាឲ្យសោះសូមថែរក្សាផ្លូវចិត្តរបស់អ្នកនិងបេះដូងរបស់អ្នកឲ្យបានល្អ